គឺថាវីដេអូមួយនេះខ្ញុំផ្ញើជូនជាពិសេសសម្រាប់បងប្អូនពុកម៉ែដែលទៅលេងក្រុងកំពង់សោមទាំងអស់គ្នាហ្មងនៅពេលរាត្រីយប់ឡើងរកអីញ៉ាំអត់បានខ្ញុំសូមណែនាំកន្លែងឆ្ងាញ់មកកន្លែងនេះគឺថាឆ្ងាញ់គឺជាតិសាហាវហ្មងបងប្អូនហើយប្រព័ន្ធកែបគាត់នៅកន្លែងនោះគឺថាអូជាតិហើយសំខាន់មួយទៀតនោះគឺសៀវម៉ៃបងប្អូននេះសៀវម៉ៃរបស់គាត់គឺរសជាតិគឺប្លែកខ្លាំងហ្មងខ្ញុំធានាថាពុកម៉ែបងប្អូនបានញ៉ាំហើយគឺជាប់ចិត្តហ្មងគឺឆ្ងាញ់ខ្លាំងមែនទែនរសជាតិបែបនេះខ្ញុំមិនដែលបានញ៉ាំពីមុនទេសៀវម៉ៃខ្ញុំធ្លាប់ញ៉ាំច្រើនហើយប៉ុន្តែរសជាតិរបស់គាត់មកកន្លែងនេះគឺថាប្លែករសជាតិគឺដិតហើយរសជាតិគាត់គឺប្លែកពីគេហ្មងគឺថាឆ្ងាញ់ខ្លាំងបើដឹងយើងអាចញ៉ាំជាមួយនឹងចាខ្វាយជាមួយអីនេះគេគាត់ដាក់នំប៉័ងឲ្យយើងនំប៉័ងរបស់គាត់គឺគាត់កណ្ដៅឲ្យយើងគឺថាស្រួយស្រួយជ្រលក់ជាមួយនឹងសៀវម៉ៃហ្នឹងអូយអែមខ្លាំងហើយបើនិយាយពីប្រវងកែបគាត់វិញគឺថាសាច់កង្កែបរបស់គាត់គឺស្ពតល្អហើយឆ្ងាញ់ខ្លាំងគេទៅក្លិនឈ្ងុយឈ្ងុយគឺឈ្ងុយហើយខ្ញីនៅក្នុងហ្នឹងណាហើយសំខាន់សាច់កង្កែបរបស់គាត់គឺស្ពតល្អខ្លាំងមែនតែនហើយមួយវិញទៀតនោះខ្ញុំនិយាយថាធូរថ្លៃខ្លាំងមែនតែនហ្មងដោយសារអីគឺថារសជាតិរបស់វាបើប្រៀបជាមួយនឹងតម្លៃគឺវាធូរខ្លាំងមែនតែនដោយសារតែរសជាតិរបស់វាគឺឆ្ងាញ់ខ្លាំងក៏ភ្លើងកែបអីគឺថាធំធំមកល្អបងប្អូននិយាយទៅខ្ញុំទៅលេងកំពង់សោមដូចជាយូរដែរហើយខ្ញុំបានចូលសាក់នៅកន្លែងហ្នឹងគឺថាជាតិសាហាវហ្មងអត់ស្ដាយលុយទេក៏និយាយពីថាប្រវងកែបរបស់គាត់គឺសាច់ប្រវងរបស់គាត់ទៅគឺឈ្ងុយខ្ញុំចង់និយាយថាខ្ញុំមិនដឹងនិយាយថាមិនយកដោយសារតែវាឆ្ងាញ់ពេកហើយនេះបងប្អូនប្រវងរបស់គាត់គឺលក់នៅលើផ្លូវឯករាជ្យហើយមានឈ្មោះថាប្រវងកង្កែបសិង្ហបុរីគឺឆ្ងាញ់សាហាវឆ្ងាញ់ខ្លាំងយើងមើលទៅឃើញគាត់ដាក់តម្លៃសេតឲ្យយើងនៅក្នុងនឹងរួចជាស្រេចហ្មងហើយចេញមកគឺយើងអាចមកឈប់នឹងញ៉ាំ2នាក់អីអត់អស់ហេយើងអាចញ៉ាំបាន4នាក់អីល្មមហ្មងហើយតម្លៃតែ$6ទេហើយសម្រាប់ពាក់ព័ន្ធជាមួយនឹងសៀវម៉ៃរបស់គាត់មួយចានតម្លៃតែ$3ទេហើយមាននំប៉័ងហ្វ្រីឲ្យយើងហើយនៅមានម៉ឺនុយផ្សេងៗជាច្រើនទៀតប៉ុន្តែអ្វីសំខាន់កន្លែងគាត់គឺផ្ដោតទៅលើប្រព័ន្ធកែបជាមួយនឹងសៀវម៉ៃនឹងតែម្ដងហើយខ្ញុំក៏បានសាក់តែ2មុខនឹងដែរតែសាក់2មុខនឹងជាប់ចិត្តលោកខ້ອຍនៅពេលដែលខ្ញុំទៅកំពង់សោមគឺខ្ញុំតម្រង់ទៅរកប្រវងកែបហើយនឹងសិវម៉ៃនៅកន្លែងនឹងមុនគេហ្មងអរគុណបងប្អូនផ្ញើជូនអ្នកទៅលេងក្រុងកំពង់សោមទាំងអស់គ្នា